សូមអញ្ជើញលោកអ្នកនាងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា អ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយលើកឡើងថាការប្រកាន់ជំហរតឹងរឹងរបស់គណៈបកកណ្ដាលអំណាចមិនព្រមងាកមកសម្រុះសម្រួលគ្នាផ្នែកនយោបាយស្របពេលដែលកម្ពុជាកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចនិងសង្គមកាន់តែខ្លាំងនឹងធ្វើឲ្យគណៈបកនេះខាតបង់ប្រយោជន៍ទៅវិញទេចាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយបណ្ឌិតមាសនេះមើលឃើញថា ការដែលគណៈបកកណ្ដាលអំណាចមិនព្រមងាកមកសម្រុះសម្រួលនយោបាយជាមួយគណៈបកប្រឆាំងនៅក្នុងស្ថានភាពបច្ចុប្បន្ននេះមិនអំណោយផលដល់បកកណ្ដាលអំណាចនោះទេលោកថាក្នុងស្ថានភាពដែលកម្ពុជាកំពុងជួបវិបត្តិសេដ្ឋកិច្ចសង្គមនិងនយោបាយបែបនេះការមិនព្រមបង្រួបបង្រួមជាតិនឹងផ្ដល់ជោគជ័យឲ្យគណៈបកប្រឆាំងកាន់តែមានកម្លាំងចិត្តព្រោះពលរដ្ឋកាន់តែច្រើនឡើង មិនសบายចិត្តនឹងរដ្ឋាភិបាលដែលមិនអាចដោះស្រាយបញ្ហាជីវភាពរបស់ពួកគេបានដើម្បីការពារកុំឲ្យមានបញ្ហាសង្គមអីធំធេងរហូតដល់មានការបះបោអីផ្សេងៗហ្នឹងគឺយល់ឲ្យបានល្អហ្នឹងគឺមានតែការបង្រួបបង្រួមជាតិនឹងឡើងវិញទៅហើយរួមគ្នាដោះស្រាយអាហ្នឹងពលរដ្ឋនឹងមានការយល់ ព្រមក្នុងការដើរជំនួយរដ្ឋាភិបាលហ្នឹងបើសិនជាមិនមានទេគឺនៅពេលដែលស្ថានភាពសង្គមនឹងការរយៈយើងទៅគឺគណៈបកប្រឆាំងហ្នឹងគេមិនអាចទទួលបានជោគជ័យដោយមិនបាច់ខំទេដោយសារអីដោយសារតែសុវត្ថិភាពរបស់រដ្ឋាភិបាលរបស់ស្រ័យបញ្ហាសេដ្ឋកិច្ចមិនរួចអីទេណាបាទការលើកឡើងរបស់បណ្ឌិតមាសនេះដូចនេះការមានឡើងស្របពេលដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិ បង្ហាញការសាទរនិងក្តីសង្ឃឹមចង់ឃើញអ្នកនយោបាយខ្មែរដោះស្រាយបញ្ហាខ្វែងគំនិតគ្នាផ្នែកនយោបាយក្រោយពីមានជំនួបជាតិមួយម៉ោងរវាងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាក៏ប៉ុន្តែក្តីសង្ឃឹមទាំងនេះត្រូវសាបរលាបទៅវិញក្រោយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអៃសានបញ្ជាក់ចំហថាគ្មានឡើយការចរចានយោបាយជាមួយគណៈបកប្រឆាំងដែលលោកថាបានស្លាប់បាត់ទៅហើយនោះ ខ្ញុំមើលមិនឃើញមានដំណោះស្រាយអីគ្រាន់តែការសម្មាជីវៈគ្នានឹងគ្នាក្នុងមនោសញ្ចេតនាសុជីវធម៌សិលធម៌ក្នុងទំនៀមទម្លាប់ប្រពៃណីជាតិខ្មែរណាអញ្ចឹងរឿងទំនៀមទម្លាប់ប្រពៃណីសុជីវធម៌នៅក្នុងទំនៀមទម្លាប់ខ្មែរនេះវារឿងដែលឡែកពីការអនុវត្តច្បាប់ បើទោះជាគណៈបកកណ្ដាលអំណាចនៅតែប្រកាន់ជំហរតឹងរឹងដូចនេះក៏ដោយក៏ប៉ុន្តែសម្រាប់អ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយមួយរូបទៀតគឺបណ្ឌិតសេងសេរីនៅតែរំពឹងថាអ្នកនយោបាយខ្មែរអាចនឹងមានភាពបត់បែនផ្នែកនយោបាយដ៏ឆាប់រហ័ស ខ្ញុំឃើញស្ថានភាពនយោបាយនៅកម្ពុជាយើងបើនិយាយពីភាពបត់បែនឬក៏យើងនិយាយភាសាអ្នកស្រុកថាភាពកលិចកលិចផ្នែកនយោបាយហ្នឹងគឺកើតឡើងមិនជាយូរថ្ងៃទេជួនកាលប្រកាសចំហយ៉ាងចឹងហើយស្ថានភាពនយោបាយនៅស្រុកយើងហ្នឹងអាចប្រែប្រួលគ្រប់កាលៈទេសៈទោះបីមួយថ្ងៃឬក៏ពីរថ្ងៃក្រោយអាចមានការប្រែប្រួលឬក៏ជិតដល់ពេលវេលារបស់ឆ្នាំ2023នេះក៏អាចមានការប្រែប្រួលដែរ ក្តីរំពឹងថាអាចនឹងមានដំណោះស្រាយនយោបាយក្រោយពីមានជំនួបរវាងលោកហ៊ុនសែននិងលោកកឹមសុខានេះរដ្ឋតែស្ដែងឡើងថែមទៀតនៅពេលដែលឯកអគ្គរដ្ឋទូតនៃក្រមប្រទេសនិយមប្រជាធិបតេយ្យមួយចំនួនបានបណ្ដាក់គ្នាចូលជួបលោកកឹមសុខាជាហោហែបើទោះជាក្នុងបរិបទវិបត្តិជំងឺកូវីដ-19ក៏ដោយឯកអគ្គរដ្ឋទូតទាំងនោះរួមមានអាល្លឺម៉ង់បារាំងសហភាពអឺរ៉ុបនិងចុងក្រោយគេគឺឯកអគ្គរដ្ឋទូតអូស្ត្រាលី មន្ត្រីទូតមួយចំនួនថែមទាំងបានប្រកាសជាចំហសាទរជំនួបរវាងលោកកឹមសុខានិងលោកហ៊ុនសែនថាជាជំហានវិជ្ជមាននិងបន្តលើកទឹកចិត្តឲ្យមានការសន្ទនាបែបស្ថាបនានេះតទៅទៀតជំនួបដល់កម្ររវាងគូបដិបត្តិនយោបាយខ្មែរបែបនេះកើតមានឡើងស្របពេលដែលសង្គមនិងសេដ្ឋកិច្ចកម្ពុជាទាំងមូលកំពុងជួបវិបត្តិផ្ទុនផ្ទួន ក្រៅតែពីជំងឺកូវីដ-19ដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាទាំងមូលស្ទើរតែលែងដំណើរការ ហើយកំណើនសេដ្ឋកិច្ចកម្ពុជាត្រូវធ្លាក់ក្រោមសូន្យកម្ពុជាក៏ត្រូវជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសលាងលុយកខ្វក់របស់អឺរ៉ុបទន្ទឹមគ្នានេះនៅមិនដល់3ខែទៀតគឺនៅពាក់កណ្ដាលខែសីហាខាងមុខការដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជានឹងត្រូវចូលជាធរមានដែលធ្វើឲ្យកម្ពុជាត្រូវខាតបង់ប្រាក់ប្រមាណ 200 លានដុល្លារអាមេរិកក្នុងមួយឆ្នាំ ទាំងបណ្ឌិតមាសនេះនិងបណ្ឌិតសេងសេរីថាដំណោះស្រាយនយោបាយក្នុងកលៈទេសៈដែលប្រទេសជាតិកំពុងជួបវិបត្តិបែបនេះនឹងមិនត្រឹមតែអាចជួយរក្សាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ច
រដ្ឋាភិបាលខ្មែរក៏បានចាប់ផ្ដើមរៀបចំកម្មវិធីបណ្ដុះបណ្ដាលនិងការបណ្ដុះបណ្ដាលអន្តរជាតិដើម្បីជំរុញការអភិវឌ្ឍប្រទេសជាតិប៉ុណ្ណោះទេតែក៏គឺជាគំរូមួយដែលមេដឹកនាំខ្មែរក៏សាងវេទិកាប្រជាធិបតេយ្យសម្រាប់មនុស្សខ្មែរចំនួនក្រោយដែរខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាលូននេះកញ្ញាជាទីមេត្រីក្រសួងយុទ្ធសាស្ត្រអះអាងថាសំណុំរឿងរបស់លោកកឹមសុខាកំពុងស្ថិតនៅក្នុងដៃតុលាការដោយមិនមានស្ថាប័នណាឬភាគីណាមួយដាក់សម្ពាធឲ្យតុលាការកែប្រែសេចក្តីសម្រេចរបស់ខ្លួនឡើយការលើកឡើងនេះគឺបន្ទាប់ពីអង្គទូតនៃប្រទេសមួយចំនួនបានទៅជួបលោកកឹមសុខាដល់គេហដ្ឋានរបស់លោកបញ្ជាបន្តបន្ទាប់មុនពេលតុលាការបន្តនីតិវិធីជំនុំជម្រះក្តីនេះបន្តទៀត ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីជាន់ខ្ពស់ក្រសួងយុទ្ធសាស្ត្រចាត់ទុកជំនួសរវាងលោកកឹមសុខានិងមន្ត្រីទូតបរទេសនោះថាជារឿងបុគ្គលមិនមានអធិបុលអ្វីលើនីតិវិធីតុលាការឡើយរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រលោកចិនម៉ាលីនថ្លែងថាក្រុមមន្ត្រីទូតបរទេសទៅជួបលោកកឹមសុខាពីព្រោះពួកគាត់ធ្លាប់ស្គាល់គ្នាហើយដោយសារតែស្ថានភាពជ